ចាសសូមជម្រាបសួរពុកម៉ែបងប្អូនអ្នកទស្សនិកជនទាំងអស់ថ្ងៃនេះដែរយើងមកមើលពីក្បួនទូទាយរបស់លោកគ្រូចិនសែតដល់ល្បីឈ្មោះមេរូបដែលគាត់ចាត់ទាឈុត 100% អំពីឆ្នាំទាំងអស់នេះថាដូចនេះដើម្បីឲ្យការទូទាយរបស់លោកគ្រូចិនសែតកាន់តែឈុត 100% សូមបងប្អូនកុំភ្លេចធ្វើតាមការណែនាំរបស់លោកគ្រូចិនសែតគឺគ្រាន់តែយើងធ្វើការបួងសួងខមមិនពាក្យសាធុសាធុចំនួន3ដងទៅលើឆ្នាំរបស់ខ្លួនឬមួយក៏ក្រុមគ្រួសារណាដែលមានឆ្នាំទាំងចាប់6នេះកុំភ្លេចធ្វើការបួងសួងខមមិនពាក្យសាធុសាធុចំនួន3ដងទៅឲ្យពួកគេនោះលោកអ្នកប្រាថ្នាអ្វីតែតែបានសម្រេចជាក់ជាមិនខានឆ្នាំកុលសួស្តីខែថ្មីឆ្នាំទាំងនេះកុំបង្អង់យូរងើបហេងឡើងខ្ពស់សម្បូរលុយចាយចានឹងមានលៀបធំធំថែមទៀតផងដោយចាឆ្នាំទាំងអស់នោះគឺមានដូចជាឆ្នាំកុលឆ្នាំរោងឆ្នាំថោះឆ្នាំម្សាញ់ឆ្នាំវក់និងឆ្នាំជូតគឺសសឹងតាជាចាឆ្នាំដែលទទួលបាននៅចាលៀបនិងសម្បូរលុយចាយនៅចាខែថ្មីនេះផងដែរគឺខែមករាយោងតាមការទូទាយរបស់ហោចិនបានទាយថាខែថ្មីនេះឆ្នាំកុលជ្រូកមាសមានលៀបធំលុយហោចោរិស័យនឹងគឺឡើងខ្ពស់ត្រដែតឆ្នាំទាំង6ផ្សេងទៀតក៏មានហុងសុយដែរទាំងឆ្នាំទាំងនោះគឺមានដូចជាចាស់ឆ្នាំកុលគឺនាំមុខគេតែម្ដងបន្ទាប់មកនឹងមានឆ្នាំ6ទៀតគឺមានដូចជាឆ្នាំជូតវក់ម្សាញ់ថោះរោងផងដែរក៏មានចរិស័យខ្ពស់គួរឲ្យកប់សង្កល់ដែររាល់ការងាររកស៊ីទទួលទាននឹងគឺល្អបំផុតមានអតិថិជនច្រើនស្វាគមន៍បើការងារវិញរីកលូតលាស់ចេញផ្លែផ្កាល្អរីឯការចាប្រស័យតាក់ទងគ្នាជាមួយនឹងញាតិមិត្តជិតខាងនឹងគឺល្អបំផុតផងដែរដើម្បីលើករិស័យកែប្រែជីវិតឲ្យត្រចះត្រចង់ដោយការទូទាយរបស់លោកគ្រូចិនសែនោះកុំភ្លេចចាធ្វើការបួងសួងខមមិនពាក្យសាធុសាធុចំនួន3ដងទៅលើឆ្នាំរបស់ខ្លួននោះលោកអ្នកចាចង់ប្រាថ្នាអ្វីតែតែបានសម្រេចជាក់ជាពំខានទាំងនៅខែថ្មីនេះផងដែរកុំអោយចាបងប្អូនរងចាំយូរគឺយើងចាប់ផ្ដើមចូលនៅឆ្នាំជាដំបូងគេនោះគឺជាឆ្នាំកុលសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំធំលៀបធំចាំងចូលក្នុងជីវិតមានហុងស៊ុយល្អងូហេងឡើងខ្ពស់សម្បូរលុយចាយនិងមានលៀបធំដតីទៀតចូលមកក្នុងពេលដំណើរគ្នានេះផងដែរតាមជើងលេខបានកំណត់ថាអ្នកដែលកើតឆ្នាំទាំងនេះនឹងមានលៀបមានជ័យមានលុយធំចូលហូរហៀពេញដៃដោយអំឡុងពេលនេះអ្នកនឹងជាអ្នកដែលមានចបញ្ញាវាងវៃអាចសម្រេចរកការងារល្អប្រសើរផងដែរហើយជាពិសេសគឺកុំភ្លេចខមមិនលេខសំណាងរបស់ខ្លួនដែលមានលេខ222នោះឆ្នាំរបស់លោកអ្នកនឹងទទួលបានពរជ័យផងដែរសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំកុលនេះយើងមើលឆ្នាំជាបន្តទៀតនោះគឺជាឆ្នាំជូតសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំជូត
លៀបធំទាំងពូននឹងហោចូលដូចចាក់ទឹកការងាររកស៊ីអ្វីបានដោយប្រាថ្នាពណ៌នៃលៀបសំណាងគឺពណ៌ខៀវលេខនៃនាមសំណាងនោះគឺលេខ89លោកអ្នកនឹងមានលៀបមានជ័យមានលុយចូលហោហៀការរកទទួលទានគ្រប់ច្រកល្ហកបានទទួលផលហួរពីការស្មានប្រាក់ចូលមកគ្រប់ទិសទីផងដែរអ្នកប្រកបមុខរបររកស៊ីជួញដូរគឺបានផលចំណេញកប់ក្តងហើយចំភ្លេចចាក់ខមមិនលេខសំណាងរបស់ខ្លួនដែលមានលេខ678ហើយជាពិសេសកំភ្លេចចាក់ខមមិនសាធុសាធុចំនួន3ដងទៅលើឆ្នាំរបស់ខ្លួនលោកលោកអ្នកប្រាថ្នាអ្វីតែងតែបានសម្រេចជាក់ជាពំខានយើងមើលឆ្នាំជាបន្តទៀតនោះគឺជាឆ្នាំវកសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំវកលៀបធំចាំងចូលក្នុងជីវិតមានហុងសុយងើហេងឡើងខ្ពស់សម្បូរលុយចាយនិងមានលៀបធំដតីទៀតចូលមកក្នុងពេលដំណាងគ្នានេះផងដែរតាមជើងលេខបានកំណត់ថាអ្នកដែលកើតឆ្នាំទីនេះនឹងមានលៀបមានជ័យលុយធំចូលហោហៀពេញដៃនៅអំឡុងពេលនេះអ្នកគឺជាអ្នកដែលមានចបញ្ញាវិវ័យអាចសម្រេចរាល់ការងារល្អល្អប្រសើរបានហេតុដូចនេះចាកុំភ្លេចខមមិនលេខសំណាងរបស់ខ្លួនគឺមានលេខ168ដើម្បីឲ្យមានលាភមានជ័យហូរចូលមិនដាច់ពីគ្នាផងដែរសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំវកនេះយើងមើលឆ្នាំជាបន្តទៀតនោះគឺជាឆ្នាំម្សាញ់សម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំម្សាញ់លេខនៃលេខនាមសំណាងនោះគឺមានលេខ67ពណ៌នៃនាមលេខសំណាងគឺពណ៌លឿងតាំងពីព្រលឹមថ្ងៃនេះរហូតដល់ចាប់ព្រឹកស្អែកគឺជាពេលវេលាមានមាសមានលាភមានជ័យមានលុយចូលហោហៀរកការងាររកទទួលទានបានផលចូលមកគ្រប់ទិសទីរីឯអ្នករកស៊ីជួញដូរវិញគឺកាក់កបកាន់តែខ្លាំងបើមានការបើកមុខរបរថ្មីគឺជាពិតជាល្អបំផុតសម្រាប់ឱកាសពិសេសនេះផងដែរហើយកុំភ្លេចខមមិនលេខសំណាងរបស់ខ្លួននឹងមានលេខចាប់234ដើម្បីឲ្យមានលាភមានជ័យលុយចូលហោហៀមិនដាច់ផងដែរសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំម្សាញ់នេះឆ្នាំជាបន្តទៀតចាស់គឺជាឆ្នាំថោះសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំថោះរាសីនេះគឺខ្ពស់ត្រដែតមានតែភាពស្រស់ស្រាយនិងស្នាមញញឹមជានិច្ចនៅអំឡុងពេលនេះបើលោកអ្នកចង់ពឹងពាក់ឬក៏ខ្ចីប្រាក់កាសពីនរណារមែងតែហុចផ្លែផ្កាតបមកវិញយ៉ាងគាប់ប្រសើរបើជាអ្នកប្រកបមុខរបររកស៊ីជួញដូរវិញទោះចេញធ្វើចំនួនពីទីចិត្តទីឆ្ងាយគឺមានតែការលូតលាស់ចាទៅមុខជានិច្ចឯផលកម្រៃទៀតសោកនឹងក៏ចូលមកយ៉ាងក្រាស់ក្រែងគួរជាទីកក់ក្ដៅផងដែរការធ្វើដំណើរទៅទីចិត្តឆ្ងាយជួបតែសេចក្តីសុខសែងសាងទាំងពេលទៅទាំងពេលត្រឡប់មកវិញចំពោះសម្ព័ន្ធភាពស្នេហាប្រុសស្រីគឺមានតែការយកចិត្តគ្នាល្អណាស់ផងដែរហើយកុំភ្លេចខមមិនលេខសំណាងរបស់ខ្លួនដែលមានលេខ125រួចហើយយើងធ្វើការសៀចចេញប្រញាប់និងទទួលបានលៀបសំណាងច្រើនផងដែរសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំថោះនេះ
យើងមើលឆ្នាំជាបន្តទៀតចាគឺជាឆ្នាំរោងសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំរោងដួងរស្មីរបស់លោកអ្នកហ្នឹងគឺឡើងខ្ពស់ត្រដែតមានជោគមានជ័យមានសិរីសួស្តីបវរមហាប្រសើរហើយដំណើរជីវិតហ្នឹងគឺមានភាពសុខដុមគាត់ប្រសើរណាស់ផងដែរនៅចន្លោះពេលនេះបើលោកអ្នកចង់ទំនាក់ទំនងការងារឬក៏តាក់ទងបញ្ហាប្រកាសធ្វើអ្វីមួយរមែងទទួលបានជោគជ័យភ្លាមភ្លាមផងដែរចំណែកអ្នកប្រកបមុខរបររកស៊ីជួញដូរមានការទិញចូលលក់ចេញចំណេញកប់ក្រងផងដែររីឯសពន្ធភាពស្នេហាប្រសិយគឺមានតែភាពផ្អែមល្ហែមស្រស់ស្រាយនឹងគ្នាជានិច្ចហើយកុំភ្លេចចាក់ comment លេខសំណាងរបស់ខ្លួននោះគឺមានលេខ989ដើម្បីឲ្យមានលាភមានជ័យលុយចូលហូរហៀមិនដាច់ផងដែរសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំរោងនេះចាចំពោះឆ្នាំទាំង6ហ្នឹងគឺបានបញ្ចប់ត្រឹមនេះយើងខ្ញុំចាសូមសិទ្ធពរជ័យដល់ឆ្នាំទាំង6សូមបួងសួងដល់វត្ថុស័ក្តិសិទ្ធិក្នុងលោកទេវតារក្សាភពផែនដីទេវតាទ្របព្រះអង្គមាលោកយាយដូនពេញជួយតាមថែរក្សាលោកអ្នកឲ្យជួបតែសេចក្តីសុខសេនសាំងចម្រុងចម្រើនទទួលបានហេងហេងមានលាភមានជ័យហូរហៀរសន្ធឹកសន្ធាប់តែម្ដងជាពិសេសកុំភ្លេចធ្វើការបួងសួងខមមិនពាក្យសាធុសាធុចំនួន3ដងទៅលើឆ្នាំរបស់ខ្លួនលោកលោកអ្នកចេះប្រាថ្នាអ្វីតែងតែបានសម្រេចជាក់ជាពំខានសូមបងប្អូនជួយបិទតុង Like និង Subscribe ដើម្បីទទួលបាននូវព័ត៌មានថ្មីៗអំពីហរសាជំនឿហរសាសុខភាពនិងសម្រស់ជាប្រចាំថ្ងៃផងដែរពេលនេះចា Channel កយីរបស់យើងខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅថ្ងៃស្អែកជាបន្តទៀត